ឥទានីក្នុងកាលលើនេះវិនិច្ឆយោឬសេចក្តីវិនិច្ឆ័យអេថបញ្ហាកម្មេក្នុងបញ្ហាកម្មនេះថាលក្ខណៈរស្សបច្ចុប្បដ្ឋានៈបតិដ្ឋានានិរីលក្ខណៈនឹងរស់នឹងបច្ចុប្បដ្ឋាននឹងបតិដ្ឋានទាំងឡាយអសសេលសនិសេលនោះកានិតាដោយម្ដេចឥតិថាដូច្នេះបណ្ឌិតេនេះគឺបណ្ឌិតវេទិតាពូក៏បីជ្រាបសេលណាងរីប្រករដីលក្ខណាងហោទេរមេជាលក្ខណៈតសសេលសនិសេលនោះភេណសអភិសំបីផ្សេងគ្នាអនេកធាដោយប្រការយ៉ាងច្រើនមិនតែមួយសនិទេសនតាំងនិភិវៈនិកេតដែលប្រព្រឹត្តទៅមួយអន្លើដោយការឃើញលក្ខណហោតិរមេជាលក្ខណៈរូបស្សៈនៃរូបភិណស្សៈដែលផ្សេងគ្នាអនេកធាដោយប្រការច្រើនយ៉ាងមិនតែមួយយថាយ៉ាងណាអេវ៉ាងក៏ដូច្នោះដែរហេមានសេចក្តីឧបមាថាសនិទេសនតាំងរីភិវៈនិកេតដែលប្រព្រឹត្តទៅមួយអន្លើដោយការឃើញលក្ខណហោតិរមេឈ្មោះថាជាលក្ខណៈរូបាយតនៈសនៃរូបាយតនៈភេណសៈអភិសំបីផ្សេងគ្នាអនេកធាដោយប្រការច្រើនយ៉ាងមិនតែមួយនិលបេតាទិភេតេនៈមានពណ៌ខៀវនិងពណ៌លឿងជាដើមជាប្រភេទនិលាទិភេតេនៈភេណសៈអភិរូបាយតនៈសសនិទេសនៈភីវិនតកមនៈតោព្រោះការមិនប្រព្រឹត្តកន្លងនៅភិវៈនៃរូបាយតនៈដែលផ្សេងគ្នាដោយប្រភេទនៃពណ៌មានពណ៌ខៀវជាដើមជាកិច្ចដែលប្រព្រឹត្តទៅមួយអន្លើដោយការឃើញយៈថាយ៉ាងណាមិញសេលណាងរិសេលណៈភិក្ខវតាវុតាងដែលព្រះដែលមានប្រភពត្រង់ត្រាស់ហើយកាយកម្មាទីណាងកម្មាណាងសមាធិនវសេនចៈដោយអំណាចនៃកិរិយាតាំងមមនៃកម្មទាំងឡាយមានកាយកម្មជាដើមផងកុសលណាងធម្មណាងបតិដ្ឋានវសេនចៈដោយអំណាចនៃទីតាំងនៃធម៌ទាំងឡាយជាកុសលផងយ៉ាងអេតាំងនេះឯណាតាំងសេលណាងអេវៈរិសេលណៈនេះឯងលក្ខណងហោតេរមេឈ្មោះថាជាលក្ខណៈសេលសនិសេលភេណសាអភិសំបីផ្សេងគ្នាអនេកធាដោយប្រការច្រើនយ៉ាងមិនតែមួយចេតនាទិភេតេនៈមានចេតនាសេលជាដើមជាប្រភេទចេតនាទិភេតេនៈអនេកធាភេណសាសេលសអភិសមាធិនៈបតិដ្ឋានៈភាវីអ្នកតកមនៈតោព្រោះការមិនកន្លងនៅភាវៈនៃកិរិយាតាំងមមនិងជាទីតាំងសំបីនៃសិលផ្សេងផ្សេងដោយប្រភេទច្រើនយ៉ាងមិនតែមួយមានចេតនាសិលជាដើមជាប្រភេទតថាក៏ដូច្នោះដែរបណ្ណចំណែកឯទុសេលយៈវិធានសនតារីភាវៈនៃការកំចាត់នៅភាវៈនៃបុគ្គលទ្រុសិលតថាឬថាអនវិជ្ជគុណោរីគុណគឺបណ្ឌិតមិនក៏បីតែដៀលទេនរសោនាមពវុជតិគឺលោកហៅថាឈ្មោះថាជារសកិច្ចសម្បត្តិអដ្ឋេនៈព្រោះអដ្ឋាជាកិច្ចនិងជាសម្បត្តិអសសេលសៈនៃសិលនោះអេវ៉ាងលក្ខណសៈដែលមានលក្ខណៈយ៉ាងនេះតស្មាព្រោះហេតុនោះហើយទាំងសេលាងនាមឈ្មោះថារិសិលនេះបណ្ឌិតេនៈទុសេលយៈវិធានសនៈរសង្ឥតិវេទិតាពាំងគឺបណ្ឌិតក៏បីជ្រាបថាមានការកំចាត់នៅភាពនៃបុគ្គលទ្រុសិលជារសដូច្នេះរសេណៈព្រោះរសកិច្ចចិត្តធានៈមានកិច្ចជាអាចបណ្ឌិតេនៈអាណៈវិជរសាងឥតិបវេតិតាពាំងគឺបណ្ឌិតក៏បីជ្រាបថាមានគុណគឺបណ្ឌិតមិនក៏បីតែដៀលបានជារសដូច្នេះរសេណៈព្រោះរសសម្បត្តិអាចធានៈមានសម្បត្តិជាអាច